ថ្ងៃនេះយើងបន្តគណនាតៃកាឡាឥឡូវយើងឲ្យតៃកាឡាធម្មតាតៃកាឡាតែងតែខណ្ឌដោយអីខណ្ឌដោយខ្សែកោងសំខាន់ខណ្ឌដោយខ្សែកោងចំណុចទី2តៃកាឡាត្រូវតែខណ្ឌដោយអាក x' x ព្រោះខណ្ឌខ្សែកោងអត់គ្រប់គ្រាន់ទេវាហោលហេវហើយវាខណ្ឌដោយ x' x ហើយមិនត្រឹមប៉ុណ្ណឹងវាអត់គ្រប់គ្រាន់ទៀតត្រូវខណ្ឌដោយអីវានៅចន្លោះណានៅចន្លោះណាអានេះវាចំណុចសំខាន់ប៉ុន្តែកន្លែងនេះអត់មានប្រាប់ចន្លោះអត់មានប្រាប់ចន្លោះមិនក៏អត់ប្រាប់ចន្លោះយើងមើលរូបនេះគេថាគេមានខ្សែកោងនេះខ្សែកោងនេះយើងដឹងហើយខ្សែកោងថ្នាក់ទូចថ្នាក់ទី11នេះយើងគូខ្សែកោងនេះគូខ្សែកោងនេះកាត់អញ្ចឹងខ្សែកោងមកយើងគូអញ្ចឹងអត់មកគូអញ្ចឹងសិស្សសួរថាចុះអាហ្នឹងគូយ៉ាងម៉េចមិនក៏គូអញ្ចឹងតិចទៀតគ្រូនឹងបង្ហាត់របៀបគូខ្សែកោងនេះការប៉ិតខ្សែកោងនេះនៅថ្នាក់ក្រោមយើងមានហើយយើងក៏មានខ្សែកោងអបមាថាយើងចេះគូហើយសំខាន់វាខណ្ឌខណ្ឌ x នេះវាខណ្ឌខណ្ឌ x អញ្ចឹងខណ្ឌដោយខ្សែកោងផងខណ្ឌដោយ x ផងនេះអីកាឡានេះអីកាឡានេះខណ្ឌដោយខ្សែកោងផងនិង x ផង x' x ឃើញទេនេះផ្នែកនេះផ្នែកនេះផ្នែកនេះហើយនេះខណ្ឌដោយខ្សែកោងផងខណ្ឌដោយ x ផងនេះផ្នែកនេះអញ្ចឹងយើងឃើញថាផ្ទៃកាឡានេះវាមានពីរកណាត់ពីរផ្នែកពីរផ្នែកអញ្ចឹងវាខណ្ឌដោយ x ខណ្ឌ x ខណ្ឌ x ផងខណ្ឌដោយខ្សែកោងផងគ្រប់គ្រាន់ហើយអត់ចាំបាច់មានណាពីចន្លោះណាទៀតទេគឺវាខណ្ឌអញ្ចឹងគឺខណ្ឌដោយខ្សែកោងមកខណ្ឌ x នេះនេះខណ្ឌខ្សែកោងខណ្ឌខ្សែកោងពូអញ្ចឹងខណ្ឌខ្សែកោងវាខណ្ឌនឹងអីខណ្ឌនឹង x ណាមានពីរផ្នែកអញ្ចឹងហើយបានគេថាតៃកាឡាខណ្ឌដោយខ្សែកោងមកខណ្ឌដោយ x' x គ្រប់គ្រាន់គ្រប់គ្រាន់តែបិទចិត្តហើយគេនេះបិទចិត្តហើយយើងដឹងថាដើម្បីរកខ្សែផ្ទៃកាឡាធម្មតាបើផ្ទៃកាឡាការ៉េយើងមិនបាច់រកអង់តិក្រាលទេគេយកជ្រុងគុណនឹងជ្រុងទៅបើចតុកោណកែងយកតែតឹងគុណបដោយទៅបើថាខ្សែកោងជាថាសជារង្វង់យើងមានហើយផ្ទៃកាឡាហ្នឹងវាគៈរូបមន្តវា2អី 2r ការ៉េ 2r បើស្គាល់កម្មណា 2r ការ៉េសិតតែប្រើរូបមន្តមិនបាច់ប្រើអង់តិក្រាលទេតែបើផ្ទៃកាឡាដែលខណ្ឌដោយខ្សែកោងនេះវាមិនមែនជាចតុកោណកែងវាមិនមែនជាត្រីកោណវាមិនមែនជារង្វង់ចំតួទៀតចង់រកផ្ទៃកាឡាប្រភេទនេះចង់មិនចង់ត្រូវប្រើអង់តិក្រាលត្រូវប្រើអង់តិក្រាលបើអនុគមនេះជាអនុគម f fx ត្រូវរកអង់តិក្រាលគឺគណនា primitive របស់អនុគមនេះយើងត្រូវប្រើអង់តិក្រាលពីចន្លោះណានេះកន្លែងនេះដើម្បីចង់ដឹងខ្សែកោងនេះគេសង់យ៉ាងម៉េចគេមើលមើលនេះខ្សែកោងនេះណានេះសង់ក្រាហ្វយើងគណនា derivative យើងដឹងហើយសង់ក្រាហ្វគណនា derivative ទៅគណនា derivative ទៅរកកម្ពូលឲ្យ derivative 0ណាឲ្យ derivative 0នេះសំទោសឲ្យ derivative 0ឲ្យ derivative យើងឲ្យ derivative នេះឲ្យ derivative 0នេះ x x x ទេនេះឲ្យ derivative ឲ្យ derivative ស្មើនឹងឲ្យ derivative ស្មើនឹង0ទៅឲ្យ derivative ស្មើនឹង0ទៅនៅអានេះ0 3សម្រួលចោលសក់ x ការ៉េដក1ស្មើនឹង0 x ស្មើនឹង1 x ស្មើដក1បើ x ស្មើនឹង1ជំនួសចូលទៅ y ការ៉េផ្លុកទៅគឺ y ការ៉េស្មើដក2បើ x ស្មើដក1ជំនួសផ្លុកចូលទៅគឺប្រមាណឃើញអានេះជំនួសចូលអនុគមអាចជំនួសអនុគមសន្តោសកាលណា x ស្មើនឹង1ជំនួសចូលអនុគមនេះអនុគមយើងនេះ1 1ដក3គឺដក2បើ x ស្មើដក1ជំនួសចូលអនុគមដក1បូក3បូក2យើងបានកម្ពូលនេះកម្ពូលកម្ពូលកម្ពូលយើងបានកម្ពូល2បានកម្ពូល2ហើយយើងដឹងខ្សែកោងកាត់ x ត្រង់ណាចង់ដឹងថាវាកាត់អាប់ស៊ីត្រង់ណាយើងឲ្យ y ស្មើនឹង0ទៅយើងឲ្យនេះ0ទៅទាញមកយើងមានកាត់បាន3ចំណុចទី1នេះកន្លែងហៅដកដកឲ្យដកនេះដកដកឲ្យដកដក ឬ3ដកឬ3ដកឬ3ដកឬ3កន្លែងនេះ0កន្លែងនេះបូកអីបូកឬ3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 យើងមាន3ចំណុច3ចំណុចអញ្ចឹងអង់តិក្រាលនេះវាពីដកឬ3មក0ពី0ទៅឬ3អញ្ចឹងគេអានេះអង់តិក្រាលតៃកាឡារបស់យើងនឹងគណនាតាមអង់តិក្រាលប៉ុន្តែអង់តិក្រាលវាពីណាទៅវាពីវាយកពីដកឬ3មក0 0មកឬ3អញ្ចឹងយើងផ្ដាច់ទៅតែ2កង់នេះយើងផ្ដាច់ទៅតែ2ជាងាយយើងមាន2ផ្នែកយើងមាន2ផ្នែកយើងគណនាតាមផ្នែកនីមួយៗឥឡូវគណនាផ្នែកនេះផ្នែកនេះគឺដកឬ3មក0ដកឬ3មក0គណនាវាផ្នែកនេះគឺ0មកឬ3អញ្ចឹងឥឡូវខ្ញុំគណនាផ្នែកនេះខ្ញុំគណនាផ្នែកនេះដើម្បីគណនាផ្នែកនេះគេមក derivative នេះ derivative វាអើរកវា primitive primitive វាគឺ x 4លើ4អានេះ 3x2 នេះ primitive បាន primitive ជំនួសតម្លៃជំនួសតម្លៃចូលទៅជំនួសតម្លៃចូលទៅនេះឲ្យ0ចូលទៅ0វា0ហើយដកខ្ញុំធ្វើលេខទៅគឺប៉ុណ្ណេះអញ្ចឹងខ្ញុំចង់និយាយថាកាលណាខ្ញុំគណនានេះ SR ផ្នែកនេះមិនក៏ឃើញវិជ្ជមានដោយសារវានៅលើអាង x' x ចឹងហើយលទ្ធផលចេញមកវាវិជ្ជមានឥឡូវខ្ញុំមើលនេះផ្នែកនេះផ្នែកនេះអាផ្នែកនេះផ្នែកខាងក្រោមនេះឥឡូវខ្ញុំដើម្បីគណនាខ្ញុំគណនាគណនាអង់តិក្រាលប៉ុន្តែខ្ញុំដឹងថាគណនាទៅច្បាស់ជាចេញសញ្ញាដកហើយឥឡូវខ្ញុំគណនាខ្ញុំគណនាអង់តិក្រាលចឹងទៅជំនួសតម្លៃចូលទៅណាវាពីអីពី0ទៅ3ឥឡូវជំនួស3មុនចូលជំនួសចូលទៅគឺដកអីជំនួសចូលទៅគឺអវិជ្ជមានជំនួសចូលទៅគឺអវិជ្ជមានមិនក៏អវិជ្ជមានដោយសារថាខ្សែកោងនោះនៅពីក្រោម a នៅពីក្រោម a x' x' x អញ្ចឹងអវិជ្ជមានទោះអវិជ្ជមានយើងយកវិជ្ជមានអញ្ចឹងយើងបានតៃកាឡាតៃកាឡា2គឺ s of s លើអញ្ចឹងតៃកាឡារបស់យើងនេះតៃកាឡាដែលខណ្ឌដោយខ្សែកោងផងខណ្ឌ a ផងវាមាន2ផ្នែកអញ្ចឹងបានផ្នែក2ហ្នឹងហើយយើងបូកចូលគ្នាទៅយើងបូកចូលគ្នា9លើ4បូក9បូក4គឺ9លើ2នេះហើយគឺជានេះជាតៃកាឡាដែលយើងរកឃើញបើសិនជាឯកតាវាជាសង់ទីម៉ែត្រយើងហៅថាអានេះសង់ទីម៉ែត្រការ៉េវាទៅជាសង់ទីម៉ែត្រការ៉េស៊ីសំតាមឯកតាគេឲ្យតាមឯកតាគេឲ្យអញ្ចឹងដើម្បីគណនាណាដើម្បីគណនាតៃកាឡានេះមាន2ផ្នែកអញ្ចឹងយើងផ្ដាច់វាទៅជា2ផ្នែកទៅហើយយើងគណនាផ្នែកមួយមួយអញ្ចឹងទៅអាណាវិជ្ជមានយើងយកទៅអាណាអវិជ្ជមានយើងយកវិជ្ជមានមកយើងបូកចូលគ្នាទៅគឺអង់តិក្រាលគឺតៃកាឡាហ្នឹងហើយហើយជាទូទៅគេថាអញ្ចេះគេថាបើសិនជាយើងមាន A មាន C B នៅចន្លោះហ្នឹងបើសិន A C អញ្ចឹងគេអាចថា A B បូក C B គេអាចផ្ដាច់ខ្លួនអញ្ចឹងគេអាចញែកវាអញ្ចឹងជាទូទៅបើសិនជា B នៅចន្លោះ AC ទេចង់រក AC គេអាចញែកវាជា2អញ្ចឹងរកមួយកង់មួយកង់អញ្ចឹងហើយក៏បានដែរគេអានេះតៃកាឡាដោយប្រើអង់តិក្រាលចែកវាជា2កង់អញ្ចឹងបានដែរដូចនេះជារូបមន្តទូទៅនេះជាអនុវត្តជាក់ស្ដែងរបស់យើងអញ្ចឹងយើងអនុវត្តអញ្ចឹងហើយបើសិនជាចេះបើសិនអ្នកខ្លះខ្លាំងអ្នកខ្លះអត់ដឹងលេងគេអត់នាតាមចេះគេនេះគេនេះយ៉ាងម៉េចស្រាប់គេលេងគេអត់នាថាគេធ្លាប់ថាអូគឺ3លើ3គេអត់នាអញ្ចឹងអានេះរក primitive ខ្លះលេងគេអត់នាតាមអញ្ចឹងគេអត់នា primitive នេះគេរក primitive ហ្នឹងផ្លាប់ឡើងគេរក primitive រក primitive មកឃើញហើយគេដឹងហើយបាទដក3អានេះ3ឬ3ដក f ដកដាក់ដកនេះដក3សន្តោដកដកអញ្ចឹងគេអត់នេះអញ្ចឹងឥឡូវជំនួសខ្ញុំជំនួសមើលជំនួសចូលទៅវាឃើញមិនជំនួសចូលនេះជំនួសចូលទៅជំនួសទៅស្រាប់ឃើញ0ស្រាប់ឃើញ0ស្រាប់តៃកាឡាហ្នឹងគឺ0បើយើងគណនាអញ្ចឹងតៃកាឡាគឺ0មិនក៏ទៅ0ដោយសារថានេះវាបូកអានេះវាដកបូកទៅវា0អញ្ចឹងបើយើងគណនាអញ្ចឹងគឺតៃកាឡា0ការពិតតៃកាឡាអត់0ទេជាបើផ្នែកនេះនឹងពីរហ្នឹងវាស្មើគ្នាប៉ុន្តែគាត់ដើម្បីវិជ្ជមានអវិជ្ជមានបើយើងអត់ផ្ដាច់យើងអត់ផ្ដាច់វាទៅជាពីរផ្នែកទេយើងគណនាត្រង់តែម្ដងទៅពេលនោះយើងច្បាស់ជាឃើញ0ណា អញ្ចឹងហើយជាកំហុសរបស់យើងដោយសារថាយើងអត់ញែកវាជាពីរផ្នែកពីព្រោះដល់ផ្ទៃកាឡាកាលណាមានមួយពីលើមួយពីក្រោមយើងដឹងថាបើយើងអត់ញែកជាពីរទេពេលនោះច្បាស់ជាផ្ទៃកាឡាហ្នឹងគេអានេះខុសហើយបើយើងញែកវាជាដាច់ជាកង់ជាកង់ទេយើងគេអានេះទៅមិនខុសទេកាលណាណាបូកយើងយកបូកអាណាដកយើងយកនៅតែបូកដដែលហើយយើងបូកចូលគ្នាពេលនោះផ្ទៃកាឡាមិនបាត់ទេតែបើយើងគេអានេះអញ្ចឹងអាចបាត់ផ្ទៃកាឡានឹងអាចបាត់